យើងឡើយស្រីម្នាក់នោះនេះណាលប់លប់មិនចេះ ក្នុងស្ថានភាពបែបនេះគេត្រូវការមនុស្សដែលចេះជួយអ្នកទន់ខ្សោយទើបគេហៅថាអ្នកក្លាហាន លបងផ្កាពិតជាចិត្តល្អណាស់ជួយដោះស្រាយរឿងរបស់ខ្ញុំខ្ញុំសូមអរគុណលបងតែអរគុណឯងត្រូវប្រយ័ត្នតិចសភាពការមិនស្រួលហើយ ឯងជាណាហើយខ្ញុំឈ្មោះតាឡងគេនោះគឺជាកងការពាររបស់ខ្ញុំឈ្មោះប៉មីអញមិនដែលស្គាល់ឈ្មោះនេះទេពួកឯងឆាប់ចេញទៅវិញល្អជាងលោកអាងគ្នាច្រើនណាមិនច្រើនប្រហែលទេ ឯងស្មានថាយើងខ្លាចពួកឯងកុំថាឡើយតែពួកឯងទាំងអស់គ្នានេះទោះជាដូនតារបស់ឯងក៏មិនអាចយកឈ្នះលើយើងបានដែរ ចង់វាយគ្នាចេញទៅក្រៅល្អណាស់ ឯងគ្រាន់បើមែនថ្ងៃនេះទុកបីអ្នកណាមានអធិរិទ្ធក៏មិនអាចជួយឯងបានដែរ ចានសានហ្វុងឯងនៅចំណាំបិសាយើងបានទេអាផ្កាពិតអាចឆ្កែទៀតហើយ បន្តិចអាក្រក់យ៉ាងនេះក៏ឯងនិយាយដែរ សងប្រាក់យើងវិញមក អញយកជួនឯងហើយ មិននឹកស្មានថាខានជួបគ្នាប្រហែលថ្ងៃសោះពួកឯងហាត់បានបាច់ដែរល្អយ៉ាងនេះការពារនឹងមនុស្សធនឯងហ្នឹងណាបងអាយ៉ាងអាម្នាក់នេះគិតយ៉ាងម៉េចវាយវាទៅល្អចិត្តតម្រីរាប់មើលតើស្រតិប្រាជំនាញបីភាពបាត់ប្រមូលជាអាយបាទពួកបានឯងគេអត់ចូលមករកអីវាចេញទៅវិញទៅចូលមករកអី ឯងជំពាក់យើងថាសល់មកអត់ទេកុំអីយើងគ្មានប្រាក់ទេថាគ្មានប្រាក់ទេទេតែយើងជំពាក់ឯងគ្មានប្រាក់ទៅឯងយើងធ្វើការធ្វើក្បាលប្រាក់យើងឯងធ្វើពីពេលណាយើងមិនស្គាល់ឯងទេមែនហើយមិនអាចបញ្ជាក់ថាយើងជំពាក់ឯងទេបានគឺឯងនិយាយទេចាំឯងទទួលបានទេ ឆាវសុកអាចឆ្កែឈ្មោះឯងនេះក្រុមធានឡុកអាចថ្ងៃនេះមិនបាច់យល់មុខឯងទៀតទេឯងនៅមុខម្ចាស់ពិភពគុណហ៊ានបើនេះម្ចាស់ពិភពគុណជុះសង្គ្រាមដាច់ជីវិតយ៉ាងម៉េចអ្នកគុណនិយមទាំងឡាយផ្លាស់អាវុធអស់ហើយហ៎គាត់មិនបានទេគាត់អត់តដៃវិញទៅបាត់ណាសមុទ្រខៀវគ្មានព្រំដែន5ជំហានបាត់ប្រមោល ម៉េចឯងប្រើល្បិចណាហើយជួយយ៉ាងម៉េចយើងតែងតែលេងចឹង តែជាប្រែនេះចង់លេងទៅស្អីទេ ណាខ្មោចទាំងអស់ស្ដាប់ឲ្យច្បាស់ណាខ្មោចប្រែតខ្មោចអត់ឃ្លានខ្មោចឆ្កែខ្មោចឆ្មាខ្មោចឆ្កួតទោះជាពួកឯងទាំងអស់គ្នាជាខ្មោចស្អីក៏ដោយឆាប់ចេញគ្នាមកចេញគ្នាមកយើងមិនខ្លាចពួកឯងទេចេញគ្នាមក មិនអាចទេមិនបានកន្លះខែផងមិនក៏ក្បាច់គុណឯងរីចម្រើនខ្លាំងម្ល៉េះមែនហ៎ខ្ញុំក៏ចង់សាកមើលក្បាច់ដែររបស់ប្រុសចម្លែកឯងដែរ ហ៎ឯងប្រើក្បាច់អីហ្នឹង ចោឯងចង់សម្លាប់អញ អាកាចាស់ខ្លាញ់ខ្លាយឯងនឹ